ចង់ញ៉ាំខត្រីដាក់ម្រេចហិលហិលបងប្អូនអរគ្នាធ្វើបែបនេះឆ្ងាញ់មែនទែនតែម្ដងហើយបានជាមួយនឹងត្រីមានពងអញ្ចឹងទៀតណាអូយតំណងមែនទែនបងប្អូនចាហើយយើងញ៉ាំបាយក្តៅក្តៅហិលហិលអញ្ចឹងកាន់តែជាតិហ្មងនិយាយទៅថ្ងៃនេះក្រកទៅផ្សារតាំងពីព្រលឹមតែម្ដងដោយសារតែចង់ញ៉ាំខត្រីណាមួយបើយើងទៅថ្ងៃពេកខ្លាចអស់ត្រីពងបងប្អូនហើយត្រីនេះត្រីស្រែបងប្អូនអរគ្នាសាច់គេឡើងតុនល្មើយហើយខ្ញុំទៅផ្សារថ្ងៃហ្នឹងទិញបានត្រីផ្ទក់សិតតែពងទាំងអស់បងប្អូននិយាយទៅប៉ះមានត្រីស្រែបងប្អូនអរគ្នាត្រីស្រែសម្បូរហើយកន្លែងអ៊ំសម្បូរត្រីគ្រប់ប្រភេទបងប្អូនអរគ្នាត្រីចិញ្ចឹមត្រីស្រែត្រីទន្លេអីក៏មានដែរនិយាយទៅគាត់មានច្រើនមុខនិយាយទៅខ្ញុំមួយប្រចាំគាត់ហើយអ៊ំគាត់លក់ដាច់មែនទែនមុននឹងអ៊ំធ្វើត្រីឲ្យហ្នឹងឈរចាំរៀងមួយសន្ទុះដែរនិយាយទៅខ្ញុំឲ្យអ៊ំរើសយកអាត្រីណាដែលមានពងពងអញ្ចឹងណាពេលយើងយកមកខគឺឆ្ងាញ់មែនទែនបងប្អូនអរគ្នាហើយឃើញបន្លែល្អល្អពេកត្រួយ7ក្តាប់7អីហ្នឹងក៏ល្អដែរឆ្លៀតទិញយកទុកបុកម្ជូរញ៉ាំហើយរបៀបខត្រីរបស់ខ្ញុំគឺខ្ញុំស្រស់ជាមួយនឹងទឹកក្តៅមកសន្ទុះសិនបងប្អូនអរគ្នានិយាយទៅមកយើងស្រស់បែបនេះតែពេលយើងយកត្រីទៅខវាអត់សូវឆ្អាបទេហើយបន្តមកទៀតខ្ញុំចាប់ផ្ដើមបុកជាមួយនឹងខ្ទឹមម្រេចហើយខ្ញុំដាក់រឌីប៊ីចេងហើយនឹងដុំស៊ុបខ្នុរមួយដុំដែរបងប្អូនអរគ្នានេះបន្ទាប់ពីខ្ញុំស្រស់ត្រីបានសន្ទុះហើយខ្ញុំយកត្រីមកលាងទឹកសម្អាតឲ្យស្អាតម្ដងទៀតបងប្អូនអរគ្នាហើយយើងសម្រស់វាទុកចោលសិនណាបន្ទាប់ពីនឹងមកយើងចាប់ផ្ដើមយកឆ្នាំងបានមកដាក់ត្រីយើងចូលក្នុងឆ្នាំងហើយយើងលាយគ្រឿងដែលយើងបានបុកវាមិញបងប្អូនចាយើងដាក់គ្រឿងចូលហើយខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងទឹកសុសរបស់ខ្ញុំមានស្រេចនៅផ្ទះបងប្អូនទឹកសុសនេះយើងអាចដាក់ឆាក៏បានយើងយកទៅប្រឡាក់សាច់ជ្រូកអីក៏បានច្រើនមុខមែនទេបងប្អូនអរគ្នាហើយយើងយកមកខអញ្ចឹងក៏ត្រូវដែរទឹកសុសយើងមានទឹកត្រីហើយយើងមានប្រេងខ្យងហើយនឹងស្ករសហើយនឹងប៊ីចេងនិយាយទៅរាយរសជាតិមកល្មមឆ្ងាញ់តែម្ដងពួកអីខ្ញុំធ្វើទឹកសុសហ្នឹងសម្រាប់ទុកឆានៅផ្ទះដែរណាមួយខ្ញុំទុកសម្រាប់ធ្វើម្ហូបកំងដែរបងប្អូនហើយបន្ទាប់ពីយើងដាក់លាយគ្រឿងទឹកសុសយើងចូលជាមួយត្រីរួចរាល់ប្រឡាក់មកសន្ទុះហើយខ្ញុំចាប់ផ្ដើមយកមកដាក់លើភ្លើងបើកភ្លើងរំរឹមហឹមហឹមអញ្ចឹងបងប្អូនអរគ្នាបើយើងបើកខ្លាំងពេកខ្លាចវាខ្លោចហើយវាក្លិនអត់ឈ្ងុយឆ្ងាញ់ទេបងប្អូនអញ្ចឹងយើងបើកភ្លើងហឹមហឹមសិនទៅបន្ទាប់ពីត្រីរបស់យើងរៀងក្លិនឡើងឈ្ងុយគ្រឿងយើងពុះឈ្ងុយល្អហើយខ្ញុំចាប់ផ្ដើមដាក់ទឹកចូលមកល្មមហើយបងប្អូនយើងមានជាមួយនឹងម្នាស់ឬក៏ពេញប៉ោះអីយើងអាចដាក់បន្ថែមបានថ្ងៃហ្នឹងខ្ញុំប្រើជាមួយនឹងម្នាស់ទុំដាក់ទៅអូយជាតិកាន់តែឆ្ងាញ់តែម្ដងនិយាយទៅខត្រីនេះបងប្អូនបើសិនជាយើងមានជាមួយនឹងទឹកដូងទៀតនិយាយពីថារសជាតិគេអូយឈ្ងុយឆ្ងាញ់ផ្អែមឡើងឈ្ងុយទឹកដូងរៀងឈ្ងុយឈ្ងុយបងប្អូនឆ្ងាញ់មែនទែនតែថ្ងៃនេះខ្ញុំបានទិញដុកដូងមកអញ្ចឹងអត់បានដាក់ទេហើយខ្ញុំមកងាស់ប្រហែលជាកន្លះម៉ោងដែរបងប្អូនតម្រាំតាត្រីរបស់យើងរៀងផុយល្មមឆ្ងាញ់ណាហើយយើងមកងាស់អញ្ចឹងរហូតទៅហើយអត់គោអត់អីទេបងប្អូនបើយើងគោទៅខ្លាចបែកសាច់ត្រីរបស់យើងហ៎ហើយភ្លក់រសជាតិទៅយើងបន្ថែមរសជាតិតាមយើងចូលចិត្តមកតែប៉ុណ្ណឹងខត្រីរបស់យើងឡើងឈ្ងុយឆ្ងាញ់តែម្ដងបងប្អូនជាពិសេសខ្ញុំដាក់ជាមួយនឹងម្នាស់ទុំនេះបងប្អូនទាំងអស់គ្នាក្លិនឡើងឈ្ងុយហើយពងត្រីខែនេះធំធំមែនទែនបងប្អូនអើយនិយាយទៅបន់ឲ្យតែសឡឆ្អិនទេអាបានញ៉ាំឡើងឈ្ងុយពេញម្ទេសហ្មងហើយខត្រីយើងយកបែបទឹករៀងប៉ែកប៉ែកល្មមបងប្អូនកុំឲ្យវាទឹកច្រើនពេកក៏អត់ឆ្ងាញ់ដែរហើយយើងដួសមើលទៅបងប្អូនអើយមើលទៅទំនងមែនទែនឥឡូវវាឆ្អិនហើយយើងបន្ថែមចុងក្រោយជាមួយតានឹងស្លឹកខ្ទឹមរបស់យើងមកដើម្បីឃើញសោភ័ណភាពសម្លរបស់យើងកាន់តាគួរឲ្យចង់ញ៉ាំ